មួយដែលអ្នកដែលកើតឆ្នាំមមីជួបបញ្ហាច្រើនជាងឆ្នាំណាទាំងអស់ជួបបញ្ហាជួបឧបសគ្គជួបរឿងដែលមិនល្អច្រើនមែនទែនសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមីប៉ុន្តែអ្វីទាំងឡាយក៏មានការប្រែប្រួលដែរមិនថិតថេរទេគឺនៅចុងខែនេះអ្នកដែលកើតឆ្នាំមមីរាសីចាប់ផ្ដើមឡើងអ្នកដែលកើតឆ្នាំមមីបងប្អូនយើងដឹងហើយថាយើងជន់ឆ្នាំអញ្ចឹងយើងជន់ឆ្នាំនៅក្នុងខែនៅក្នុងរយៈពេលប្រហែលខែចុងក្រោយនេះអ្នកកើតឆ្នាំមមីគឺជួបនៅបញ្ហាច្រើនមែនទែនជួបនៅរឿងមិនល្អច្រើនមែនទែន អ្នកដែលកើតឆ្នាំមមីបងប្អូននោះគឺជាមនុស្សល្អគឺជាមនុស្សស្មោះត្រង់គឺជាមនុស្សដែលមានគុណធម៌ហើយក៏ជាមនុស្សល្ងងដែរល្អល្អណាស់មិនដែលចេះបោកគេទេមិនដែលចេះធ្វើបាបគេទេស្មោះត្រង់ស្មោះណាស់អ្នកដែលកើតឆ្នាំមមីបងប្អូនមួយជីវិតមិនដែលចេះគេកັບមិនដែលចេះចង់បានរបស់គេទេហើយក៏ជាមនុស្សល្ងងដែរល្ងងមានពីរម្នាក់កើតឆ្នាំមមីទី1សម្ដីត្រង់ណាអាល្ងងហ្នឹងត្រង់អត់ចេះបត់បែនឃើញអីថាហ្នឹងឃើញអីនិយាយហ្នឹងអ្នកកើតឆ្នាំមមីណោះល្ងងមួយទៀតចិត្តល្អឲ្យតែគេលួងឲ្យតែគេសុំឲ្យគេស៊ីអស់ អ្នកដែលកើតឆ្នាំមមីបងប្អូនមិនមាន100ដុល្លារមកចែកខ្លួនឯងតែ20ដុល្លារទេ80ដុល្លារចែកគេគ្រប់គ្នាជួយ